មានបងប្អូន top fan ច្រើន fan ខ្ញុំយូរហើយអត់បានកាដូអីអញ្ចឹងណាអន់ចិត្តបាទឥឡូវបងប្អូនមកមើលជីវភាពខ្ញុំសិន បើគាត់អាត្រីតង្កូវរវើកអត់បោះចោលផងបងប្អូនអើយសូមបញ្ជាក់ណាខ្ញុំមិននឹកស្មានថាមានតកៅដល់ម្លឹងទេតតែយកមកអាំងបានដឹងថាតកៅពុកម៉ែបងប្អូនអើយហើយត្រីមួយនឹងមានតែឲ្យអាចមខ្លាំងស៊ីឯងពុកម៉ែបងប្អូនអើយណាស៊ីតើហើយ fan fan ទាំងអស់គ្នាកុំអន់ចិត្តអីមើលតែជីវភាពពិតរបស់ idol បងប្អូនមើលនេះបាទបើនិយាយពីថាអញ្ចឹងគឺថាធ្លុះធ្លាយពីមុខដល់ក្រោយដបូលប្រក់មេឃបងប្អូនអើយអញ្ចឹង fan fan ទាំងអស់គ្នាកុំអន់ចិត្តអីព្រោះអីបងប្អូនមើលតែជីវភាពពិតទៅដឹងហើយនេះពិតណាមិនមែន fake ទេណាពិត ហើយបើហាងខ្ញុំលក់រាល់ថ្ងៃហ្នឹងគឺជួលគេទេបងប្អូនអត់មានហាងអីខ្លួនឯងទេលក់ហ្នឹងបានតែលុយបងគេមិនចង់គ្រប់ផងអីអញ្ចឹងទៅណាពុកម៉ែបងប្អូនបាទហើយនៅបំណុលធនាគារនៅអីទៀតអញ្ចឹងពុកម៉ែបងប្អូនអើយរាល់ថ្ងៃបានត្រឹមតែបងគេអត់ចង់គ្រប់ផងហើយឥឡូវងាកមកចិញ្ចឹមខ្យងផងចាំអីផងបងប្អូនខំគូផងអីផងនិយាយទៅខ្ញុំខំងាប់ចោលឲ្យពុកម៉ែបងប្អូនអើយចឹងឥឡូវនេះសុំគូលក់សិនអីអញ្ចឹងណាពុកម៉ែបងប្អូនបាទបើថាមានបានខ្ញុំគូជូនបងប្អូន free free តែម្ដងតែឥឡូវនេះអត់តនេះរលុយដោះបំណុលធនាគារសិនតែកាលណាដោះធនាគារអស់ដឹងតែគូជូន fan ម្នាក់មួយម្នាក់មួយបាទអត់ឲ្យអត់ទេបាទតែដោយសារឥឡូវត្រូវការលុយចាំបាច់ចឹងទៅគូលក់គូអីចឹងណាពុកម៉ែបងប្អូនចឹងពុកម៉ែបងប្អូនជួយគាំទ្រដោយការជួយ share ចែករំលែកអីផងបើទោះបីជាថាជួយទិញក្តីមិនជួយទិញក្តីចឹងណាហើយមិនថារូបផ្កាផលិតរំចង់មុននឹងរូបព្រះបាទជ័យវរ្ម័នទី7រូបព្រះពុទ្ធរូបអប្សរានេះបងប្អូនបាត់តម្លៃត្រឹមតែ20ដុល្លារទាំងស៊ុំហើយ free ដឹកទៀតបងប្អូនហើយបងប្អូនជួយទិញខ្ញុំបាទផងខ្ញុំបាទនេះមានតែម្រាមដៃ10ទេអរគុណពុកម៉ែបងប្អូនពីចម្ងាយបើទោះបីជាថាជួយទិញមិនជួយទិញក៏ជួយ share អីចឹងណាដើមឈើមាសនេះស្រស់ស្អាតតម្លៃត្រូវលក់200លក់តែ150តែអត់ទេតោះឥឡូវ130ហើយ130ទាំងស៊ុំហ្មង130ទាំងស៊ុំទំហំ820ហ្នឹងមិញណាហើយរូបអង្គនេះត្រឹមតែ30ដុល្លារតែរូប40ទាំងស៊ុំអង្គមិញហើយរូបនេះទំហំ8គុណ120តម្លៃ130ទាំងស៊ុំដូចគ្នារូបបៀកឆ្នាំក្រាស់ផុសផុសហើយចំពោះតម្លៃរូបអប្សរានេះវិញតម្លៃត្រូវដាច់50ដុល្លារតែថ្ងៃនេះលក់ត្រឹមតែ30ដុល្លារទាំងស៊ុំ free ដឹកបងប្អូនតម្លៃពិសេសអត់ធ្លាប់មានរូបនេះនិយាយអស់70ដុល្លារក៏មិនថ្លៃហើយចំពោះរូបអង្គរវត្តនេះបងប្អូនទំហំ7គុណ140លក់តែ130ទាំងស៊ុំអត់ស៊ុំ110តម្លៃពីមុនត្រូវដាច់200បងប្អូនហើយរូបទូចទូចនេះគឺ20ដុល្លារទាំងស៊ុំ free ដឹក20ដុល្លារទាំងស៊ុំ free ដឹកបងប្អូនហើយស្រស់ស្អាតណាស់ទេសភាពស្រុកស្រែបាទហើយយើងមានរូបផ្សេងផ្សេងជាច្រើនទៀតណាពុកម៉ែបងប្អូនបាទមិនថាប្រាសាទព្រះវិហារបាទមិនថាទំហំតូចទំហំធំគឺយើងមានទាំងអស់បងប្អូនបាទជួយគាំទ្រខ្ញុំបាទផងខ្ញុំបាទនេះមានតែម្រាមដៃ10ទេអរគុណពុកម៉ែបងប្អូនពីចម្ងាយបើទោះបីជាថាជួយទិញមិនជួយទិញបងប្អូនក៏ជួយ share ចែករំលែកអីអញ្ចឹងណាពុកម៉ែបងប្អូនកែឡូ friend បងប្អូនមានលុយមានកាក់អីចឹងទៅជួយទិញអីចឹងទៅអញ្ចឹងបើពុកម៉ែចង់បានរូបអីបងប្អូនអាច chat មកខ្ញុំបាទបានខ្ញុំបាទនឹងផ្ញើរូបដែលខ្ញុំមានទៅជូនបងប្អូនណាបាទឲ្យបងប្អូនរើសតាមចិត្តអរគុណចាន់បងប្អូនទាំងអស់គ្នា។